យើងតើមើលនៅខាងកោះកុងឯនោះវិញយើងឃើញថានៅក្នុងប្រទេសកម្ពុជារបស់យើងមានខេត្តចំនួន7ដែរដែលជាប់ព្រំប្រទល់ជាមួយនឹងប្រទេសថៃហើយក្នុងនោះសម្រាប់កោះកុងនារយៈពេលថ្មីថ្មីនេះនៅពេលដែលមានការផ្ទុះឡើងនៅโควิด19ក្នុងសហគមន៍ក្នុងខេត្តสมุทรสาครនៅប្រទេសថៃមានពលករដែលធ្វើត្រឡប់មកវិញនឹងចូលតាមច្រកនៃខេត្តកោះកុងនេះមានតិចតួចបន្តោះហើយក្នុងនោះយើងឃើញថាគណៈកម្មការគ្រប់គ្រងនិងទទួលពលករខ្មែរមកពីប្រទេសថៃរបស់ខេត្ត ខកខងបានអះអាងថាមកទល់ពេលនេះមានពលរដ្ឋតិចតូចប៉ុណោះបានវល់ទៅឡប់មកពីថៃវិញតាមច្រកព្រំដែននៅខេត្តកោះកុងនេះក្រោយផ្ទុះ Covid-19 មិនដូចខេត្តដែលជាប់ព្រំប្រទល់កម្ពុជាថៃដីតៃទៀតទេអញ្ចឹងលោកវិជាបណ្ឌិតទៅមុងដែលជាប្រធានមន្ត្រីសុខាភិបាលនិងជាអនុប្រធានគណៈកម្មការគ្រប់គ្រងពលរដ្ឋខ្មែរមកពីប្រទេសថៃប្រចាំខេត្តកោះកុងបានឲ្យដឹងថាបើយើងគិតពីថ្ងៃទី22ខែធ្នូដល់ថ្ងៃទី27ខែធ្នូមានពលរដ្ឋខ្មែរចំនួន23អ្នកប៉ុណោះបានវល់ ទៅតាមច្រកទ្វារព្រំដែននៃខេត្តកោះកុងហើយពួកគេត្រូវបានដាក់ឲ្យធ្វើចត្តាឡីស័ករយៈពេល14ថ្ងៃសិនក្នុងចំណោមពលករ23នាក់គឺចំនួន18នាក់ត្រូវបានយកសំណាក់ទៅពិនិត្យរកកូវីដ -19 ជាលទ្ធផលលើកទី1 15នាក់អវិជ្ជមានកូវីដ -19 និង3នាក់ទៀតកំពុងរង់ចាំលទ្ធផលចំណែកពលករខ្មែរ5នាក់ទៀតដែលទៅតែចូលមកដល់កាលពីយប់ថ្ងៃទី26ខែធ្នូមិនទាន់ត្រូវបានយកសំណាក់ទៅពិនិត្យនៅឡើយទេលោកឧត្តមសេនីតោ គងម៉ូណូដែលជាស្នងការនគរបាលខេត្តកកុងបានបញ្ជាក់ថាបយៈព័ន្ធទៅនឹងការងារគ្រប់គ្រងពលកោខ្មែរមកពីប្រទេសថៃនេះគឺកំពឡាំងសមត្ថកិច្ចត្រូវបានដាក់ពងរីលបាតជាប្រចាំតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃពិសេសគឺច្រករបៀងនិងព្រំដែនទឹកដែលដំបានទាំងពីនេះជាចំណុចត្រូវយកចិត្តទុកដាក់ខ្លាំងបើធៀបទៅនឹងច្រកទ្វារព្រំដែនអន្តរជាតិចាំយាម រដ្ឋបាលខេត្តកោះកុងមកទល់ពេលនេះបានត្រៀមជាង90បន្ទប់ដើម្បីដាក់ពលករខ្មែរដែលវល់មកពីប្រទេសថៃឲ្យនៅដាច់ដឡែក14ថ្ងៃដើម្បីបង្ការទប់ស្កាត់ការឆ្លងរីដាលកូវីដ -19 បន្ទាប់ពីមានការផ្ទុះការឆ្លងរីដាលកូវីដ -19 នៅក្នុងសហគមន៍ក្នុងប្រទេសថៃនោះ